ទស្សនៈបុព្វជិតអំពីជីវិតវិទ្យុ CMN ម្សិលមិញបានផ្សាយវគ្គទី1នៃសេចក្តីពន្យល់របស់ព្រះតេជគុណបណ្ឌិតហុក សវណ្ណប្រជាអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរ៉េអាល់នៃប្រទេសកាណាដាផ្ដោតអំពីអត្ថន័យពិតនៃច្បាប់សិទ្ធិមនុស្សសកលដែលមានន័យសំខាន់ៗចំពោះប្រជាពលរដ្ឋខ្មែរនិងប្រទេសកម្ពុជាហើយនៅថ្ងៃនេះទៀតយើងខ្ញុំសូមជូនសេចក្តីពន្យល់វគ្គថ្មីគឺភាគទី2របស់ព្រះតេជគុណបណ្ឌិតហុក សវណ្ណដែលលោកនឹងផ្ដោតអំពីចំណុចសំខាន់បន្ថែមនៅអត្ថន័យពិតនៃច្បាប់សិទ្ធិមនុស្សសកលដែលមានខ្លឹមសារពិស្ដារដូចតទៅនេះនេះគឺសូមអធិប្បាយពីសិទ្ធិមនុស្សសកលទៀតដោយលើកយកចំណងខ្លះអ្វីដែលបណ្ដាលឲ្យមានការរវល់សិទ្ធិនោះអ្វីដែលហៅថាការប្រើសិទ្ធិនោះនិងការប្រើសិទ្ធិនោះតែវាអាចសម្រាប់បាននៅសិទ្ធិតាមវិធីណាតែខ្ញុំទៅធ្វើយ៉ាងណាដើម្បីឲ្យមានសិទ្ធិប្រសិនបើទីរំលោភលើសិទ្ធិខ្ញុំខ្ញុំទៅធ្វើយ៉ាងម៉េចអ្នកណាខ្លះអាចធ្វើការដើម្បីជាប្រយោជន៍ដល់សិទ្ធិនោះព្រោះដូច្នេះតទៅនេះសូមអធិប្បាយជាបន្តពីពេលមុននេះដែលពីប្រធានបទដែលបានធ្វើមកហើយអ្វីដែលបណ្ដាលឲ្យមានការរំលោភសិទ្ធិមនុស្សការរំលោភសិទ្ធិមនុស្សកើតមកអំពីមូលហេតុច្រើនយ៉ាងជាការរំលោភសិទ្ធិកើតអំពីរឿងតូចតាចទៅជាការអនុវត្តច្បាប់ជំនឿទៅជាផ្នែកនៃប៉ូលីសឬផ្នែកនៃក្រសួងតុលាការពុំបានយកចិត្តទុកដាក់ពីរឿងច្បាប់ទៅបានត្រឹមត្រូវក៏ប្រើអំណាចខ្លះដើម្បីបង្ខំឲ្យជនជាប់ចោទទទួលសារភាពឬដាក់ទោសតែចំសំហេតុសំផលតាមលក្ខណៈច្បាប់ការរំលោភសិទ្ធិបែបនេះតែតែកើតមាននៅពេលគ្រប់ប្រទេសទោះបីនៅប្រទេសដែលមានប្រព័ន្ធច្បាប់និងប្រព័ន្ធនយោបាយល្អបំផុតហើយក៏ដោយអំពើរំលោភខ្លះទៀតតែដល់អំពីផ្នែកនៃរដ្ឋការដែលពុករលួយព្រោះថាបើមិនសម្បត្តិសេរីភាពពលរដ្ឋទេពលរដ្ឋមកជានឹងប្រឆាំងនឹងអំពើពុករលួយអំពើរំលោភខ្លះទៀតកើតឡើងដោយសារអ្នកដឹកនាំនយោបាយឬបកនយោបាយយល់ថាមានតែពួកគេទេដែលល្អប្រសើរហើយបើជនណាដែលពុំមានមតិស្របនឹងពួកគេត្រូវតែបំផាត់សេរីភាពជានោះអំពើរំលោភសិទ្ធិមនុស្សកើតឡើងដោយសារតែអ្នកអំណាចរបស់រដ្ឋាភិបាលខ្លាចពលរដ្ឋធ្វើការពិទៀនឬទាមទារឲ្យបដូរអ្នកដឹកនាំដែលមិនត្រឹមត្រូវទេប្រសិនបើពលរដ្ឋមានសិទ្ធិពេញលេញនោះជាពិសេសគឺសិទ្ធិក្នុងការនិយាយស្ដីការរំលោភសិទ្ធិខ្លះទៀតដែលមានប្រព័ន្ធច្បាស់លាស់តែកើតមានអំពីការពុំស្របប្រតិគ្នាតាមវិស័យសង្គមសេដ្ឋកិច្ចនិងវិស័យនយោបាយអំពីសំណាក់ពួកក្រុមដែលមានពុទ្ធសាសនាខុសគ្នាឬវណ្ណៈសង្គមខុសគ្នាត្រង់ប្រការនេះអ្នកដឹកនាំខ្លះយកឃើញជានយោបាយដែលយកទៅដោះស្រាយបញ្ហាសង្គមនេះគឺការប្រើអំណាចជាសង្កត់ឬរហូតទៅដល់ការសម្រាប់រំភាលឲ្យអស់នៅគូប្រតិបត្តិជាស្ត្រីរបស់គេទោះជាស្ត្រីមានឬគ្រប់គ្រាន់តែតាមការស្មានរបស់គេក្តីតើអ្វីដែលហៅថាការពង្រីកសិទ្ធិមនុស្សនិងការការពារសិទ្ធិមនុស្សការលើកតម្កើងសិទ្ធិមនុស្សគឺការប្រាប់ពលរដ្ឋឲ្យដឹងថាគេពិតជាមានសិទ្ធិអប់រំពលរដ្ឋអំពីប្រភេទនៃសិទ្ធិទាំងនោះហើយនឹងបង្កើនពលរដ្ឋអំពីរបៀបការពារសិទ្ធិរបស់គេពលរដ្ឋត្រូវតែនាំគ្នាគ្រប់គ្រងសិទ្ធិគឺបានន័យថាលើកស្ទួយនិងទាមទារសិទ្ធិរបស់ខ្លួនការបង្កើតវិជាសិទ្ធិមនុស្សគឺការជំរាបពលរដ្ឋអំពីសិទ្ធិរបស់គេអប់រំវិជាសិទ្ធិមនុស្សរកមើលអំពីរបៀបការពារសិទ្ធិហើយនឹងលើកស្ទួយនិងទាមទារសិទ្ធិការការពារសិទ្ធិបានន័យថាការខាតខាំងកុំឲ្យមានការរំលោភសិទ្ធិឬបើសិនបើមានការរំលោភទៅហើយត្រូវតែទូខុសត្រូវឲ្យជនរងគ្រោះការការពារសិទ្ធិមនុស្សតម្រូវឲ្យមានការឃ្លាំមើលយ៉ាងដិតដល់លើការប្រព្រឹត្តរបស់អ្នកកាន់អំណាចបើមានការរំលោភសិទ្ធិត្រូវតែរាយការណ៍ដើម្បីផ្សាយជំរាបសារជាអ្នកជនឲ្យត្រូវតែតវ៉ាប្រឆាំងធ្វើយ៉ាងនេះទៅរដ្ឋាភិបាលឬអ្នកកាន់រដ្ឋអំណាចចឹងខ្លួនថាបើហ៊ានរំលោភសិទ្ធិតទៅទៀតគឺប្រាកដជានឹងមានឈ្មោះអាក្រក់លើ
មួយចំណុចទៀតទៅតែធ្វើជាចាំបាច់គឺការរៀបគ្រឹះនៃរចនាសម្ព័ន្ធខាងវិស័យសង្គមនិងនយោបាយឲ្យបានបំផុតហើយមានរួមទាំងប្រព័ន្ធតុលាការដែលមានឯករាជ្យនិងមានឥទ្ធិពលគ្រប់គ្រាន់សម្រាប់ទប់ទល់ជាមួយក្រសួងទាហាននិងប៉ូលីសក៏មានចាត់ជនណាយកទៅឃុំត្រូវតែប្រាប់ចំណុចខ្លួនឲ្យដឹងអំពីសិទ្ធិរបស់គេមូលហេតុនៃការចាប់ខ្លួនហើយនឹងជួយសម្រួលការផ្នែកច្បាប់សម្រាប់ឲ្យបានគ្រប់គ្រាន់និងឲ្យបានឆាប់រហ័សបំផុតអ្នកកាន់អំណាចខាងប៉ូលីសនិងទាហានដែលបានប្រព្រឹត្តបទចម្រាបច្បាប់ផ្សេងៗទៅកណ្ដងខ្លួនទៅតុលាការកាត់ទោសនិងដាក់ទណ្ឌកម្មតាមច្បាប់ដើម្បីជាមេរៀនឲ្យគឺដឹងថាអ្នកមានរដ្ឋការណាដែលប្រព្រឹត្តបទល្មើសដោយរំលោភសិទ្ធិនិងត្រូវមានទោសការពង្រឹងនិងការការពារសិទ្ធិមនុស្សគឺជាការងារទីក្នុងក្របខ័ណ្ឌតែមួយហើយបានជាគេតែងតែនិយាយអំពីសកម្មភាពទាំងពីរនេះជាមួយគ្នាសរុបសេចក្តីទៅសកម្មភាពទាំងពីរនេះមានន័យថាការដឹងអំពីសិទ្ធិមនុស្សការអប់រំវិជ្ជាសិទ្ធិមនុស្សការវឹកវើរបៀបការពារសិទ្ធិមនុស្សការលើកស្ទួយនិងការទាមទារឲ្យមានសិទ្ធិមនុស្សហើយនិងការឃ្លាំមើលបទចម្រាបសិទ្ធិមនុស្សតើគេអាចសម្រេចបាននៅសិទ្ធិតាមវិធីណារដ្ឋាភិបាលទាំងឡាយក្នុងពិភពលោកនាំគ្នាទៅរួមប្រជុំនៅអង្គការសហប្រជាជាតិដើម្បីពិភាក្សាអំពីការកំណត់សិទ្ធិមនុស្សប៉ុន្តែមានតែមនុស្សលោកពលគឺពលរដ្ឋក្នុងលោកនេះទេដែលអាចរក្សាចូលរួមនឹងការពារសិទ្ធិរបស់ខ្លួនបើនិយាយឲ្យចំទៅទៀតគឺថាបើគ្រាន់តែកំណត់សិទ្ធិមនុស្សនៅក្នុងច្បាប់អន្តរជាតិនិងច្បាប់និងរដ្ឋធម្មនុញ្ញមិនទាន់គ្រប់គ្រាន់មែនទេព្រោះថាប្រសិនបើពលរដ្ឋមិនព្រមទាមទារសិទ្ធិសម្រាប់ខ្លួនឯងមិនព្រមហ៊ានចេញមុខការពារសិទ្ធិដល់ខ្លួនឯងនិងក្លាហានហ៊ានតវ៉ាប្រឆាំងនឹងការរំលោភសិទ្ធិរបស់ខ្លួននោះទេពួកអ្នកកាន់អំណាចប្រាកដជាយល់ច្រឡំថាពួកគេអាចប្រព្រឹត្តរំលោភសិទ្ធិបានខ្លះដែរដូច្នេះពួកគេក៏ចេះតែប្រព្រឹត្តបំពន់ទៅសិទ្ធិនេះឯងតទៅទៀតទៅសួរតើខ្ញុំត្រូវធ្វើយ៉ាងណាដើម្បីឲ្យមានសិទ្ធិដំបូងត្រូវរៀនឲ្យស្គាល់ថាសិទ្ធិគឺអ្វីមធ្យោបាយដ៏ល្អបំផុតគឺខំរៀនឲ្យបានម៉ត់ចត់នៅសេចក្តីថ្លែងការណ៍ជាសកលដែលពីសិទ្ធិមនុស្សបន្ទាប់ទៅទៀតគឺត្រូវបង្កើតជាក្រុមសិទ្ធិមនុស្សប្រចាំភូមិបង្កើតជាគណៈកម្មាធិការដើម្បីពិនិត្យមើលកុំឲ្យមានការរំលោភសិទ្ធិមនុស្សតែសម្រាប់ពីរំលោភសិទ្ធិខ្ញុំតើខ្ញុំត្រូវធ្វើយ៉ាងណាទីមួយត្រូវរត់ទទួលប្រសងនៅវត្តណាដែលចិត្តភូមិអំពីការកើតហេតុទីពីរចាត់ការទុកឲ្យស្បគ្រប់អ្វីដែលអ្នកបានដឹងឬឃើញអំពីបទរំលោភសិទ្ធិនោះប្រសិនបើអ្នកមិនប្រសពទៅទេទៅពុនអ្នកណាម្នាក់ឲ្យសរសេរឲ្យទៅកត់ត្រាទុកថ្ងៃខែម៉ោងពេលនិងទីកន្លែងកើតហេតុភន្តិនៃការកើតហេតុបែបផែនដែលអ្នកបានដឹងបានឬបានឃើញទី3រាយការណ៍ពីបទរំលោភសិទ្ធិនេះទៅភ្នាក់ងារអង្គការសហប្រជាជាតិហើយនឹងបញ្ជូនព័ត៌មានទៅឲ្យអន្តរជាតិទៅឲ្យអង្គការអន្តរជាតិណាមួយដែលធ្វើការខាងវិជាសិទ្ធិនេះតើអ្នកណាខ្លះអាចធ្វើការដើម្បីប្រយោជន៍ដល់សិទ្ធិមនុស្សជាកិច្ចរបស់យើងគ្រប់គ្នាទាំងអស់គ្នាចាំបាច់ត្រូវតែធ្វើការដើម្បីសិទ្ធិមនុស្សអ្នកណាក៏អាចធ្វើការដើម្បីសិទ្ធិមនុស្សបានដែរឧទាហរណ៍ប្រសងអាចធ្វើការខាងសិទ្ធិមនុស្សបានយ៉ាងងាយព្រោះសិទ្ធិមនុស្សជាផ្នែកមួយនៅក្នុងអាវាតរបស់ព្រះពុទ្ធជាម្ចាស់ហើយប្រសងជាតំណាងនៃជំនឿនិងការគោរពរបស់ខ្មែរប្រសងមិនគ្រាន់តែអាចប្រើសិទ្ធិនិងសេរីភាពក្នុងការកាន់សាសនានិងជំនឿទៅនោះទេប្រសងអាចការពារសិទ្ធិប្រជាពលរដ្ឋនៅក្នុងភូមិស្រុកបានទៀតផងប្រសងតែតែដឹងថាពេលណារបបនយោបាយណាមួយចង់ប្រព្រឹត្តរំលោភសិទ្ធិមនុស្សរបបនោះមកជានឹងដើមការឆៅប្រសងនិងប្រពុតសាសនាមិនទេ
ដើម្បីការពារសិទ្ធិបុត្រធីតារបស់ខ្លួនហើយបុត្រធីតាដែលធំក៏អាចធ្វើការនេះដើម្បីការពារសិទ្ធិមេត្តាបេតាខ្លួនផងសិទ្ធិបងប្អូនខ្លួនផងគ្រួសារជាកម្លាំងជួរមុខក្នុងការការពារសិទ្ធិមនុស្សព្រោះហើយបានជាកាលមានរបបណាមួយចង់ប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សជាត្រូវតែគិតគូរគឺបំបែកបំបាក់គ្រួសារជាមុនសិនស្ត្រីចាំបាច់ត្រូវតែខំបំពេញកិច្ចការសិទ្ធិមនុស្សដើម្បីការពារសិទ្ធិរបស់នារីភេទផងនិងលើកស្ទួយសិទ្ធិមនុស្សជាទូទៅផងនិងនិស្សិតអាចបំពេញការពារកិច្ចខាងវិស័យសិទ្ធិមនុស្សដោយខំសិក្សាឲ្យបានចេះដឹងគ្រប់គ្រាន់ដើម្បីបង្រៀនសិទ្ធិភាពសិទ្ធិមានសារៈសំខាន់ណាស់ចំពោះអ្នកដែលនៅវ័យក្មេងព្រោះព្រោះជាអនាគតរបស់ប្រទេសជាតិនិងមួយស្ថិតនៅលើក្មេងៗគ្រូបង្រៀនក៏អាចជួយក្នុងកិច្ចការសិទ្ធិមនុស្សបានដែរព្រោះគ្រូអាចបង្រៀនសិស្សក្នុងឋានៈរបស់ខ្លួនអំពីសិទ្ធិមនុស្សឬដល់មនុស្សទេគ្រូអាចបង្រៀនអំពីវិជ្ជាជីវៈនេះមុនឬក្រោយពេលម៉ោងបង្រៀនធម្មតាក៏បានដែរមេធាវីអ្នកច្បាប់អាចជួយជ្រោមជ្រែងក្នុងរឿងសិទ្ធិមនុស្សបានការខិតខំតែគម្រោងច្បាប់ឲ្យកាន់តែប្រទេសឡើងហើយនឹងតាមការជួយការពារសិទ្ធិពលរដ្ឋនៅក្នុងតុលាការកាត់ក្តីឬនៅក្នុងប្រព័ន្ធច្បាប់កសិករអាចរួមចំណែកក្នុងការទូទាត់សិទ្ធិមនុស្សដោយតែសិទ្ធិខ្លួនក្នុងការទាមទារឲ្យមានប្រាក់កម្រៃសមរម្យតាមទំហំការហើយនឹងទទួលទាមទារឲ្យមានភាពស្មើគ្នាក្នុងការចែកចាយជូនប្រជាពលរដ្ឋនៅភពផលនៃអភិវឌ្ឍសេដ្ឋកិច្ចនិងជំនួយបរទេសអភិបាលភូមិអាចជួយការពារសិទ្ធិដោយតវ៉ាទាមទារកុំឲ្យពួកអ្នកទីក្រុងចេះតែគោរពលោកសម្បត្តិជាតិតែចេញជាយ៉ាងទៀតអភិបាលភូមិមានភារកិច្ចត្រូវការជូនអង្គការសហប្រជាជាតិប្រសិនបើមានទាហានឬកម្មាភិបាលនយោបាយណាមួយចូលមកគម្រាមកំហែងប្រជាពលរដ្ឋក្នុងភូមិសម្រួលហើយនឹងភ្នាក់ងារមន្ទីរឃុំឃាំងក៏អាចរួមចំណែកក្នុងវិស័យនេះបានដែរដោយខិតខំប្រតិបត្តិតាមក្បួនវិន័យនិងព្រមទាំងខំអប់រំតម្រួតមួយឆ្នាំទៅទៀតឲ្យចេះគោរពសិទ្ធិរបស់អ្នកឃុំឃាំងអ្នកជាប់ឆ្នោតជាសមាជិករដ្ឋាភិបាលហើយនឹងកិច្ចជនផ្នែកនយោបាយនាអាចជួយជ្រោមជ្រែងសិទ្ធិមនុស្សដោយគោរពច្បាប់រដ្ឋឲ្យទឹកដល់ដោយខំបង្ហាញថាខ្លួនខិតខំគ្រប់គ្រងនិងគោរពសិទ្ធិមនុស្សដោយមិនលើកតម្កើងមិនឲ្យរង្វាន់ឬមិនការពារអ្នកតាមអំណាចទៅតែមិនគោរពឬតែរំលោភសិទ្ធិមនុស្សពេលនេះក៏អាចជួយរួមចំណែកក្នុងការជួយគ្រប់គ្រងសិទ្ធិមនុស្សដែរដោយចងចាំជានិច្ចថាអាវុធពុំមែនជាឧបករណ៍សម្រាប់រំលោភសិទ្ធិទេហើយក្នុងគណៈជាទាហានការពារជាតិអ្នកមិនត្រូវធ្វើអ្វីតាមតែទន្លើចិត្តប្រាស់ចាកពីគម្រោងច្បាប់ពីនេះឡើយសូមចាំជានិច្ចថាអ្នកណាក៏អាចរួមចំណែកក្នុងការលើកកម្ពស់សិទ្ធិមនុស្សដែរអ្នកពុំចាំបាច់មានវិជ្ជាខ្ពង់ខ្ពស់ឬស្នាដៃអ្វីឡើយសិទ្ធិជាកម្មសិទ្ធិរបស់មនុស្សរាល់រូបទាំងអ្នកមានចំណេះទាំងអ្នកគ្មានចំណេះវិជ្ជាទាំងអ្នកមានទាំងអ្នកតទៅវគ្គចប់នេះសិនហើយចាំបន្តនៅពេលក្រោយទៀតទៀតអរព្រគុណបដិគុណបណ្ឌិតជ្រាបក្នុងការនេះដែរយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងកុំភ្លេចវិលមកតាមដានស្ដាប់វគ្គទី3វគ្គបញ្ចប់នៃធរណីការរបស់បដិគុណបណ្ឌិតហុកសវណ្ណដែលវិទ្យុ CMN នឹងផ្សាយជូននៅថ្ងៃស្អែកបដិគុណបណ្ឌិតប្រជាអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ូនរ៉េអាល់នៃប្រទេសកាណាដាលោកនៅមានព័ត៌មានសំខាន់ៗជាច្រើនជម្រាបជូនបន្ថែមសូមអរគុណ